មាននិស្សិតកម្ពុជាប្រមាណជា500នាក់បានចូលរួមប្រឡងប្រណាំងជ្រើសរើសចូលជាមន្ត្រីបម្រើការងារក្របខ័ណ្ឌក្រសួងប្រៃសណីនៅថ្ងៃទី22ខែធ្នូនេះក្រសួងប្រៃសណីនិងទូរគមនាគមន៍បានបើកដំណើរការនៃការប្រឡងជ្រើសរើសមន្ត្រីចូលបម្រើការងារនៅក្នុងក្របខ័ណ្ឌក្រសួងប្រៃសណីនិងទូរគមនាគមន៍សម្រាប់ការប្រឡងនេះឯកឧត្តមសុកពុទ្ធិវុឌ្ឍរដ្ឋលេខាធិការក្រសួងប្រៃសណីនិងទូរគមនាគមន៍បានថ្លែងថាការប្រឡងនេះគឺអនុវត្តតាមគោលការណ៍អ្នកចេះគឺជាប់និងជ្រើសរើសអ្នកមានសមត្ថភាពពិតប្រាកដដើម្បីបម្រើការនិងរួមគ្នាអភិវឌ្ឍវិស័យបច្ចេកវិទ្យាទូរគមនាគមន៍និងព័ត៌មាន ICT ថ្លែងនៅក្នុងឱកាសបើកប្រឡងប្រជែងជ្រើសរើសមន្ត្រីរាជការចូលបម្រើការងារនេះឯកឧត្តមសុកពុទ្ធិវុឌ្ឍរដ្ឋលេខាធិការក្រសួងប្រៃសណីនិងទូរគមនាគមន៍បានថ្លែងថានៅក្នុងដំណើរការការប្រឡងនេះគឺមានសិស្សនិស្សិតព្រះសង្ឃនិងមន្ត្រីរាជការស៊ីវិលបានបង្កើតនៅគណនីដាក់ពាក្យប្រឡងទៅតាមប្រព័ន្ធអនឡាញចំនួនប្រមាណជាង 1,200 នាក់ហើយអ្នកដែលបានបំពេញពាក្យតាមលក្ខខណ្ឌត្រឹមត្រូវតាមអនឡាញមានសិទ្ធិចូលប្រឡងបានគឺចំនួន516នាក់អាយដាមសុកពុទ្ធិវុឌ្ឍបញ្ជាក់ថានៅក្នុងការប្រឡងនេះមានការបែងចែកនៅវេនចូលប្រឡងចំនួន3វេនដែលការប្រឡងវិញ្ញាសាចំណេះដឹងទូទៅរយៈពេល30នាទីអង់គ្លេស30នាទីនិងវិញ្ញាសាព័ត៌មានវិទ្យារយៈពេល60នាទីដែលការប្រឡងនេះធ្វើឡើងតាមប្រព័ន្ធកុំព្យូទ័រជម្រុះយក90នាក់ដើម្បីឡើងទៅប្រឡងវិញ្ញាសាសួរផ្ទាល់មាត់ជ្រើសរើសយក30នាក់ចុងក្រោយតាមរយៈ process online នេះគឺមានន័យថាស្អីអ្វីៗគឺយើងគ្រប់គ្រងយើងឃើញទាំងអស់បាទអញ្ចឹងតម្លាភាពគឺយើងមានសឹងតែ 100% បាទបាទព្រោះតាមរយៈ online តាមពិតពេលគាត់ធ្វើឲ្យភ្លាមគឺមានអាចយើងឃើញលទ្ធផលភ្លាមបាទប៉ុន្តែអ្វីដែលសំខាន់នោះគឺនីតិវិធីក្នុងការគ្រប់គ្រងសំណួរចម្លើយហើយនឹងគណៈកម្មការនិងក្រុមការងារយើងត្រូវរៀបចំលៀបមួយដើម្បីឲ្យសំណួរនោះមានប្រសិទ្ធភាពហើយមិនលេចចេញទៅបេក្ខជនណាមុនបាទអញ្ចឹងគឺការរៀបចំនេះគឺយើងបានធ្វើតាមគណៈកម្មការរបស់យើងនេះគឺសំណួរចម្លើយគឺយើងអត់ទាន់ចូលបញ្ចូលក្នុងប្រព័ន្ធ system មុនទេគឺគណៈកម្មការក៏រៀបចំទៅថ្ងៃដែលប្រឡងហ្នឹងបានយើងដាក់បាទអញ្ចឹងក្រៅពីគណៈកម្មការសំណួរនេះมันអាចចេញទៅណាបានទេបាទបើតាមអគ្គនាយកនៃអគ្គនាយកដ្ឋានគ្រប់គ្រងមុខងារសាធារណៈនៃក្រសួងមុខងារសាធារណៈឯកឧត្តមពេជ្រវិជាគុន្ធីបានថ្លែងថាក្រសួងប្រៃសណីនិងទូរគមនាគមន៍គឺជាក្រសួងដំបូងគេបានអនុវត្តនៃការជ្រើសរើសមន្ត្រីដែលមានសមត្ថភាពពិតប្រាកដចូលរួមប្រឡងដែលការដំណើរការនៃការប្រឡងនេះគឺគ្រប់គ្រងដោយប្រព័ន្ធបច្ចេកវិទ្យាទូរគមនាគមន៍និងព័ត៌មាន ICT របស់ពិភពលោកខ្ញុំគិតថាការប្រឡងនេះវាមានលក្ខណៈទំនើបព្រោះដោយសារតែយើងប្រើប្រាស់ប្រព័ន្ធព័ត៌មានវិទ្យាតាំងពីយើងដាក់ពាក្យរហូតទៅដល់យើងប្រឡងយើងប្រឡងថ្ងៃនេះហើយនឹងអាចតែការកែហ្នឹងក៏មានលក្ខណៈជាស្វ័យប្រវត្តិដែរបាទហើយខ្ញុំបានចូលរួមធ្វើការងារជាមួយក្រសួងប្រៃសណីមួយរយៈនេះឃើញការប្រឡងអីហ្នឹងនិយាយថាបេក្ខជនវាអាចខកខកគ្នាទៅមិនគាត់អង្គុយជិតគ្នាមែនប៉ុន្តែនិយាយថាខកគ្នាអញ្ចឹងទៅគាត់ទុបីគាត់ចង់ស្គួរគ្នាក៏ស្គួរកើតដែរបាទនិយាយថាខកខកគ្នាមិនដឹងនិយាយស្គួរគ្នាយ៉ាងម៉េចអញ្ចឹងយើងកាត់បន្ថយអាការស្គួរគ្នាហើយពេលវេលាដែលយើងរៀបដែលខាងក្រសួងប្រៃសណីរៀបចំហ្នឹងគឺពេលវេលាដូចគ្នាវាមានម៉ោងចាប់ផ្ដើមនិងម៉ោងបញ្ចប់ដូចគ្នាហើយខ្ញុំគិតថានេះជាការកែរំថ្មីមួយទៀតរបស់ក្រសួងប្រៃសណីហើយយើងអាចពិចារណាផ្នែកក្រសួងមុខងារសាធារណៈយើងអាចពិចារណាថាអាចប្រព័ន្ធនេះយើងយកទៅអនុវត្តជាដំណាក់កាលឯកឧត្តមបញ្ជាក់ថានៅក្នុងឆ្នាំ2019នេះរាជរដ្ឋាភិបាលមានមន្ត្រីរាជការស៊ីវិលកំពុងបម្រើការប្រមាណ 210,000 នាក់
ហើយក្រសួងមុខងារសាធារណៈជាសេនាធិការនៅក្នុងឆ្នាំ2019នេះគឺមានផែនការជ្រើសរើសមន្ត្រីរាជការចូលបម្រើការងារប្រមាណ 6,000 នាក់ខណៈនៅឆ្នាំ2020ខាងមុខនេះក្រសួងមុខងារសាធារណៈក៏មានផែនការជ្រើសរើសមន្ត្រីរាជការចូលបម្រើការងារប្រមាណជាង 6,000 នាក់ដូចគ្នាដែរដើម្បីចូលរួមបម្រើការនៅតាមកន្លែងដែលមន្ត្រីផ្ទេរមុខងារក្របខណ្ឌជំនួសអ្នកចូលនិវន្ត។